ឆ្កូតបន្តិចសោះឡានបូកាទីខាតតម្លៃអស់200,000 ដុល្លាររថយន្តបូកាទី Verion របស់តារាសម្ដែងសហរដ្ឋអាមេរិក Tronzy Morgan ត្រូវបានវាតម្លៃថាបាត់បង់តម្លៃប្រមាណជា200,000 ដុល្លារឯណោះក្រោយពីបានប៉ះពាលជាមួយនឹងរថយន្ត Honda មួយគ្រឿងកាលពីពេលថ្មីៗនេះផ្អែកទៅតាម website Black បានដឹងថារថយន្ត Veyron ដែលមានជាប់ទាក់ទងទៅនឹងគ្រោះថ្នាក់មួយនឹងត្រូវបាត់បង់តម្លៃ200,000 ដុល្លារភ្លាមភ្លាមអ្នកទិញរថយន្ត Veyron នេះបន្ទាប់នឹងលើកយករឿងគ្រោះថ្នាក់នេះដោយបានប្រាក់ចំណេញបាន200,000 ដុល្លារពេលទិញពីតារាសម្ដែងខាងលើនាពេលអនាគតគួរឲ្យដឹងផងដែរថារថយន្ត Sport របស់ Strixy គឺជា Bugatti Veyron Grand Sport ដែលមានតម្លៃខ្ទង់2,000,000 ដុល្លារនៅសហរដ្ឋអាមេរិករថយន្តនេះបានជួបគ្រោះថ្នាក់ក្រោយពី Strixy ទិញវាយកមកជិះបានប្រមាណជាត្រឹមតែ15នាទីប៉ុណ្ណោះ